Next day. អឺគេមកផ្លែតព្រឹកបាត់អត់ទាន់គេងឆ្អែតផងតែមានអារម្មណ៍ថាថ្ងៃហ្នឹងគេងលក់ស្រួលជាងរាល់ដង Maybe វាក៏ណែបើរត់តែដឹងអូយហែងកុំគិតចឹងមើលដឹងថាអៀនអត់ស្អីអាខ្ញុំចាប់ផ្ដើមមានចិត្តលើរត់ហើយមែនបើខ្ញុំចេះតែគិតពីរត់ចឹងហើយចិត្តគិតច្រើនណាស់ទៅមួយទឹកសិនចិត្តដល់អន្តរៀនផង ចុំណាគេនឹងទេមកទាំងព្រឹកហ្នឹងកំពុងគេងស្រួលផងអាលេខរិនតានេះហើយទេមកស្អីហ្នឹង ហេលីលីយើងមានរឿងចង់ប្រាប់ឯងហ្នឹងណា រឿងអីគេរិន រឿងហ្នឹងហើយស្ដាប់ហើយដឹងតែ surprise ហ្មង ប្រាប់លឿនមកចង់ដឹងថា surprise ដូចមាត់ហែងនិយាយអត់ ស្អែកហ្នឹងឯងយើងទៅភ្នំពេញវិញហើយបែកគ្នាឡើង2ឆ្នាំឥឡូវបានជួបគ្នាវិញហើយ អឺហែងមកភ្នំពេញវិញមែនក៏អីចឹងហែងមកប៉ុន្មានថ្ងៃ អូយើងទៅភ្នំពេញប្រហែលមួយខែអីហ្នឹង លើហែងពងនៅណា យើងពងនៅលើយន្តហោះយើងចេញមកតាំងពីម៉ោង5មកប៉ុន្តែយើងមិនបានប្រាប់ឯង ហើយចុះហែងមកមួយណាគេមកមួយប៉ាហែងមែន អូយើងមកមួយបងប្រុសយើងហ្នឹងណាដោយសារប៉ារវល់ប៉ាបានមកលេងខាងម៉ាក់មួយយើងទេ និយាយរឿងបងប្រុសហែងចឹងចង់ឃើញមុខបងប្រុសហែងដល់ហើយ អូហើយមុខបងប្រុសយើងមុខដូចមនុស្សម្នាដែរហ្នឹងលើហែងទៅរៀនសិនទៅកុំឲ្យយឺតណាមួយស្លាហែងចូលរៀនម៉ោង9ហែងត្រូវមួយតាប់មួយអីទៀតហ៎ OK អញ្ចឹងយើងរកខកទៅមួយទឹកតិចសិនអញទៅរៀន bye រិន មានអារម្មណ៍ថាអត់សូវហ៊ាននិយាយរត់រត់មែនទេ Good morning សៃហើយសៃយប់មិញគេងលក់ស្រួលអត់ មានអីខ្ញុំគេងលក់ស្រួលធម្មតាតាឲ្យចោះរត់អត់ មិញខ្ញុំគេងលក់ស្រួលទៅសៃខ្ញុំសុបិនឃើញនារីដ៏ស្រស់ស្អាតម្នាក់ សូមនារីក្នុងសមនរត់ឯងណាគេប្រាប់ខ្ញុំផងមើល នារីនៅក្នុងសុបិនខ្ញុំគឺសៃឯងហ្នឹងហើយ ហឺមិនស្គាល់សមនខ្ញុំ សៃ ទេគាត់មានចិត្តលើខ្ញុំអខ្ញុំមានប្លង់ណាខ្ញុំគ្រាន់តែនឹករឿងយល់សប្យប់មិញនេះថារកប្រាប់រត់ឯងដែរតែផ្លេចចឹងក៏អត់មានអីប្រាប់ទេ អញ្ចឹងសៃអត់មានផ្លេចទេណាថាសៃឯងទៅមើល movie មួយខ្ញុំកាលពីយប់មិញហ៎ ខ្ញុំអត់ផ្លេចទេថាទៅមើល movie មួយរត់ម៉ោង1ហ៎ ខ្ញុំស្មានតែសៃឯងផ្លេចបាត់ហើយតាប៉ែននៅចាំសោះអញ្ចឹងបានគួរឲ្យស្រឡាញ់ សៃហែងកុំអៀនមើលរត់ទៅសៃយើងតើអត់មានអីឡើងទេ អញ្ចឹងក៏ផ្លេចម៉ោង1ឯងទៅមើលកនណា OK រត់ខ្ញុំដឹងហើយរត់មកលឿនម៉េះ មកលឿនព្រោះមកចាំសៃនោះអី អូ how cute bro Anything for you princess អូយរត់ហើយខ្ញុំបានសស្វីតទៀតហើយរត់គួរឲ្យស្រឡាញ់មែនណា ពេលចូលយើងកាន់ដៃគ្នាបានអត់ អូយកាន់ដៃគ្នា មានអារម្មណ៍អផងភ័យផងមិនទេ បានតាកាន់ដៃគ្នាបាន After 2 hour. សៃចង់ទៅណាទៀតអត់ ថាចង់ទៅទិញអីតិចហ្នឹងណា សៃទិញអីចាំខ្ញុំជូនទៅណាមួយចាំខ្ញុំជួយកាន់អីវ៉ាន់ខ្លះខ្លះ អូបើរត់ចង់ជូនទៅហើយចង់ក៏បានដែរបានគ្នាផង សៃថាទិញតិចអីតែនេះច្រើនណាស់ណាមិនមែនតិចទៀតទេ នឹងតាតិចតើឡើយខ្ញុំដល់មកទៅហូមហើយអាវ៉ាន់ខ្ញុំឲ្យខ្ញុំវិញមកចាំខ្ញុំយកទៅហូមខ្លួនឯង OK សៃសុខសប្បាយតាមផ្លូវ រត់ក៏ដូចគ្នាដែរណា ចុំណាគេនឹងដើរអត់មើលទេមែនបានដើរបុកមនុស្សទាំងរស់អញ្ចឹង ណាគេដើរបុកណាគេមុនអត់មើលមែនដើរគិតតែនិយាយគ្នាអត់មើលផ្លូវ ប្រូនេះស្អាតគ្រាន់បើហើយសម្ដីបានទៀត អាហួរហើយដើរបុកគេមុនសង អឺខ្ញុំសុំទោសផងហើយយូឯងមានត្រូវណាអត់ អត់មានត្រូវកន្លែងណាទេថ្ងៃក្រោយដើរមើលផ្លូវផង បាទចាំថ្ងៃក្រោយខ្ញុំដើរមើលផ្លូវវិញខ្លាចដើរបុកយូរទៀតហេមុននឹងទៅប្រាប់ខ្ញុំបន្តិចមើលថាយូរញ៉ាំអី ខ្ញុំឈ្មោះខាយ ឈ្មោះកៃហឹមសង្ឃឹមជួបកៃទៀតណាអីអាខេនអញមានអារម្មណ៍ថាចាប់ផ្ដើមចាប់អារម្មណ៍ម្នាក់កៃនឹងហើយនេះ អើយអានេះស្មានតែវាឈប់ចាប់អារម្មណ៍ប្រុសគ្នាឯងហើយតាមពិតវានៅចាប់អារម្មណ៍ប្រុសគ្នាឯងដែរសោះ Part 4.